បាទសូមជម្រាបសួរបងប្អូនប្រិយមិត្ត Facebook ទាំងក្នុងប្រទេសនិងក្រៅប្រទេសជាទីនៅលើកនេះជាទីរាប់អានបាទនៅក្នុងថ្ងៃនេះខ្ញុំបាទសូមជម្រាបជូនបងប្អូនអំពីនយោបាយនៅក្នុងប្រទេសកម្ពុជាដើម្បីឲ្យបងប្អូនអាចស្ទង់ដឹងអាចយល់ដឹងថាតើចរន្តនយោបាយសពថ្ងៃនេះវាដល់កម្រិតណាហើយចរន្តនយោបាយសប្ដងនេះគឺកំពុងតែប្រែប្រួលរបៀបណាបាទហេតុដូច្នេះហើយបងប្អូនបានឃើញគ្រប់រូបមន្តគ្រប់រូបភាពទាំងអស់តាំងពីលោកហ៊ុនសែនបានរំលាយគណៈបកសង្គ្រោះជាតិមករហូតមកដល់សប្ដងនេះមិនឃើញមានព្រឹត្តិការណ៍អ្វីដែលជាព្រឹត្តិការគេហៅថាកដៅក៏ដូចជាព្រឹត្តិការហឹង្សានៅក្នុងប្រទេសជាតិក៏ដូចជាព្រឹត្តិការណាមួយដែលធ្វើឲ្យប្រជាពលរដ្ឋមានគេហៅថាសង្គ្រាមក៏ដូចជាធ្វើឲ្យរដ្ឋាភិបាលរបស់លោកហ៊ុនសែនគេហៅថាបាក់បែកគ្នាឬមួយក៏យ៉ាងណានោះទេសពថ្ងៃនេះបងប្អូនឃើញថារដ្ឋាភិបាលរបស់លោកហ៊ុនសែនប្រៀបធៀបដូចជាស្ងាត់ស្ងៀមមិនមានឃើញការផ្ទុះសរាយឬមួយក៏មិនមានឃើញការបែកបាក់គ្នាដូចជាគណៈបកសង្គ្រោះជាតិនោះទេបងប្អូនឃើញស្រាប់ហើយថាគណៈបកសង្គ្រោះជាតិមានការបាក់បែកយ៉ាងច្រើនមានការបាក់បែកមានការវាយគ្នារវាងក្រុមអាវលឿងជាមួយក្រុមអាវសរវាងអ្នកគ្រប់គ្រងរបស់លោកកឹមសុខានិងអ្នកគ្រប់គ្រងរបស់លោកសំរងស៊ីហេតុដូច្នេះហើយព្រឹត្តិការណ៍នៅឯក្រៅប្រទេសគឺវាមានកម្ដៅឡើងខ្ពស់ក៏ប៉ុន្តែព្រឹត្តិការណ៍នៅក្នុងជួររដ្ឋាភិបាលរបស់លោកហ៊ុនសែនគឺគ្មានការប្រេះឆាដែលយើងមើលពីក្រៅចូលគឺឃើញអញ្ចឹងអានេះតាមយើងមើលឃើញហេតុដូច្នេះហើយរឿងរ៉ាវទាំងអស់ដែលក៏កើតឡើងមកគេហៅថាបន្តិចម្ដងបន្តិចម្ដងកាន់តែឃើញផ្លែកទៅផ្លែកទៅបងប្អូនសង្កេតមើលឃើញថ្ងៃទី20ខែ4ឆ្នាំ2019ក្រមយុវជននៅក្នុងប្រទេសកូរ៉េខាងត្បូងដែលទៅធ្វើបាតុកម្មនៅក្នុងទីក្រុងវ៉ាងជូបានផ្ទុះឡើងយ៉ាងកក្រឹកកក្រែងយ៉ាងកម្រើកទឹកកម្រើកដីណាយ៉ាងកុះកហេតុដូច្នេះហើយក្រោយពីពេលក្រមយុវជនបានធ្វើមហាបាតកម្មមកក៏លោកហ៊ុនសែនបានបញ្ជូនលោកសខេងមកប្រទេសកូរ៉េខាងត្បូងដើម្បីមកជួបគណៈប្រតិភូរបស់រដ្ឋាភិបាលកូរ៉េខាងត្បូងដើម្បីពិភាក្សាអំពីការបង្ក្រាបភេរវកម្មបាទការបង្ក្រាបភេរវកម្មហេតុដូច្នេះហើយរឿងរ៉ាវទាំងអស់នេះបងប្អូនក៏បានជ្រាបនៅក្នុងពកវិទ្យុអស៊ីសេរីដែរថាលោកយឹមស៊ីណនគឺជាប្រធានក្រុមយុវជននៅក្នុងប្រទេសកូរ៉េខាងត្បូងដែលជាអ្នកដឹកនាំមហាបាតកម្មនៅក្នុងទីក្រុងវ៉ាងជូនៅពេលនោះថ្នាក់ដឹកនាំរបស់គណៈបកសង្គ្រោះជាតិបានអញ្ជើញទៅគ្រប់ប្រទេសគ្រប់ទិសគ្រប់ទីណាគ្រប់ជ្រុងជ្រោយទាំងអស់ព្រមទាំងលោកសំរងស៊ីក៏ដូចជាគណៈប្រតិភូរបស់គណៈបកសង្គ្រោះជាតិបានអញ្ជើញទៅគ្រប់គ្នាណាច្រើនណាស់ពីប្រទេសនេះប្រទេសនោះហេតុដូច្នេះហើយនៅពេលនោះលោកសំរងស៊ីក៏បានធ្វើសម្ភាសនៅក្នុងប៉ុស្តិ៍វិទ្យុអាស៊ីសេរីមួយជាមួយលោកជុនច័ន្ទបុត្រហើយលោកជុនច័ន្ទបុត្រក៏បានសម្ភាសលោកសំរងស៊ីអំពីលោកសខេងណាអំពីលោកសខេង
ជាមួយនឹងលោកហ៊ុនសែនលោកសំរងស៊ីលោកបានមានប្រសាសន៍ថាសូមឲ្យលោកសខេងនឹងប្រឆាំងជាមួយនឹងលោកហ៊ុនសែនណាវាយលោកហ៊ុនសែនមុនទៅកុំឲ្យលោកហ៊ុនសែនវាយលោកសខេងមុនបានមុនណាឲ្យលោកសខេងនឹងវាយលោកហ៊ុនសែនមុនទៅកុំឲ្យលោកហ៊ុនសែនវាយលោកសខេងបានមុនបាទហេតុដូច្នេះហើយរឿងនេះគឺជារឿងមួយដែលជាលោកយឹមស៊ីណនគាត់យកគំរូតាមលោកសំរងស៊ីណាយកគំរូតាមលោកសំរងស៊ីពីព្រោះលោកសំរងស៊ីគាត់បានអំពាវនាវឲ្យលោកសខេងនឹងវាយប្រហារលោកហ៊ុនសែនឥឡូវនេះលោកយឹមស៊ីណនលោកយឹមស៊ីណនក៏រៀបចំក្រុមយុវជននៅក្នុងប្រទេសកូរ៉េខាងត្បូងនឹងដើម្បីឲ្យចូលរួមជាមួយនឹងលោកសខេងចូលរួមមិនមែនធ្វើមហាបាតកម្មប្រឆាំងជាមួយលោកសខេងទេគឺចូលរួមដើម្បីគាំទ្រទឹកចិត្តដ៏ល្អរបស់លោកសខេងណាបងប្អូនហេតុដូច្នេះហើយរឿងនេះគឺជារឿងមួយបើយើងគិតទៅដូចជារឿងរៀបចំសង្គ្រាមបងប្អូនបងប្អូនត្រូវគិតឲ្យច្បាស់ថាមុននឹងគេរៀបចំសង្គ្រាមតើគេរៀបចំរបៀបណាមុននឹងគេរៀបចំឲ្យមានបន្ទុះអាវុធនៅក្នុងប្រទេសជាតិគឺគេរៀបចំយ៉ាងណានេះគឺជារូបមន្តមួយដើម្បីរៀបចំសង្គ្រាមរៀបចំសង្គ្រាមនេះគឺកកើតឡើងគេហៅថាចេញពីណាបងប្អូនកកើតឡើងចេញពីយួនរដ្ឋាភិបាលយួនក៏ដូចជាចេញពីលោកហ៊ុនសែនណាចេញពីលោកសខេងតែមួយបងប្អូនត្រូវយល់ឲ្យច្បាស់មិនមែនរៀបចំដោយសារគណៈបកសង្គ្រោះជាតិទេក៏ប៉ុន្តែគឺជាមហិច្ឆតារបស់យួនកុម្មុយនីសដែលគេនឹងបំរុងរៀបចំសង្គ្រាមឲ្យខ្មែរនិងខ្មែរវាយគ្នាណាបងប្អូនបងប្អូនរងចាំមើលបន្តិចទៀតលោកសខខេងនឹងមានកងតបណាកងតបបន្តខ្លួនរបស់លោកលោកហ៊ុនសែននឹងមានកងតបបន្តខ្លួនរបស់លោកហេតុដូចម្ដេចណាហេតុដូចម្ដេចបងប្អូនយល់ឃើញឯងថាហេតុដូចម្ដេចបានជំនាន់មុនណាសម័យមុនសម្ដេចនរោត្តមសីហនុមានកងតបណាកងតបប៉ារ៉ាចំណែកលោកហ៊ុនសែនមានកងទ័ពគេហៅថាហេងសំរិនណាកងទ័ពហេងសំរិនហើយនឹងកងទ័ពប៉ារ៉ាហេតុដូចម្ដេចបានកងទ័ពហេងសំរិនទៅវាយគ្នាជាមួយកងទ័ពប៉ារ៉ាខ្មែរនិងខ្មែរដូចតែគ្នាបាទរឿងនេះនៅពេលណាដែលកកើតឡើងសង្គ្រាមបងប្អូនចាំមើលចុះថាក្រមសមត្ថកិច្ចនៅក្រមសមត្ថកិច្ចគឺជាកងតបរបស់លោកហ៊ុនសែនអានឹងគឺក្រមសមត្ថកិច្ចនឹងគេនឹងទៅផ្លាស់អាវខោផ្លាស់សម្លៀកបំពាក់ធ្វើជាកងតបអានឹងសម្រាប់ការពារលោកហ៊ុនសែនពីព្រោះសពថ្ងៃនេះលោកហ៊ុនសែនគឺយកសមត្ថកិច្ចធ្វើជាគេហៅថាជាអ្នកគេហៅថាការពារអំណាចរបស់លោកហ៊ុនសែនបើយើងនិយាយអំពីរឿងកងតបកងអង្គកងគេហៅថាយុទ្ធពលខេមរៈភូមិន្ទវិញលោកសខេងសុរតើកងតបរបស់លោកសខេងកងតបគេហៅថាកងយុទ្ធពលខេមរៈភូមិន្ទហ្នឹងសុរតើសពថ្ងៃនេះកងតបហ្នឹងរកតង្កល់ច្រកឆ្នាំងគ្មានផងហ្នឹងចំណែកក្រុមសមត្ថកិច្ចរបស់លោកហ៊ុនសែនម្នាក់ផ្ទះ4 5ជាន់ផ្ទះ3 4ជាន់ពីព្រោះវាពុកលលួយណាវាធ្វើសពថ្ងៃនេះគឺវាធ្វើសម្រាប់បំរើលោកហ៊ុនសែននេះយើងនិយាយអំពីសមត្ថកិច្ចក៏ប៉ុន្តែចំណែកកងយុទ្ធពលខេមរៈភូមិន្ទដែលលោកសខេងកាន់គេហៅថាគ្រប់គ្រងនោះគឺរហេមរហាមណាគ្មានបាយគ្មានទឹកផ្ទះសំបែងមិនគេហៅថាដំបូលអត់គេហៅថាអត់មានដំបូលអញ្ចឹងអត់មានអញ្ចឹងធ្លុះធ្លាយពាសពេញមិនដឹងហេតុដូច្នេះហើយបងប្អូនត្រង់ចាំមើលចោះណាហើយនៅកងតបប្រមា
911ទាហានអាវខ្មៅនោះទៀតអាកងតប911នោះទៀតអានឹងគឺខាងលោកហ៊ុនសែនចំណែកកងតបខាងគេហៅថាកងយុទ្ធពលខេមរៈភូមិន្ទគឺខាងលោកសខេងហើយបងប្អូនមើលឃើញតែកងតបឆាត់យង911កងតបអាវខ្មៅនោះឃើញគ្រឿងប្រដាប់អាវុធរបស់គេសិតតែសង្ហាសំលៀកបំពាក់ក៏ដូចជាអាវខោរបស់គេបងប្អូនមើលណាសិតតែឃើញដូចជាអស្ចារណាចំណែកកងយុទ្ធពលខេមរៈភូមិន្ទវិញឃើញដូចជាកងតបគេហៅថាអត់ផ្ទះនៅកងតបរបៀបគេហៅថា homeless ភាសាអាមេរិកគេហៅថា homelessប្រៀបធៀបដូចកងតប homeless ហើយគ្មានប្រមាណក្របទេបងប្អូនកងយុទ្ធពលខេមរៈភូមិន្ទនឹងមិនមានច្រើនទេសំគេហៅថាកងតបយុកងយុទ្ធពលកងតបយុទ្ធកងកងតបក្រមយុទ្ធពលខេមរៈភូមិន្ទនឹងបងប្អូនមើលដូចជាតែមួយក្រមតូចហើយមិនមានគេហៅថាប្រដាប់អាវុធអីហឺហាអីដូចជាកងតប911ណាឬមួយក៏ក្រមសមត្ថកិច្ចរបស់លោកហ៊ុនសែននេះនោះទេហើយក្រមសមត្ថកិច្ចទាំងអស់បងប្អូនក្រមសមត្ថកិច្ចជាមួយនឹងកងតប900យេណា911ហ្នឹងគឺយួនអ្នកបង្កើតណាបងប្អូនយួនអ្នកបង្កើតយួនអ្នកចិញ្ចឹមក្រមគេហៅថាក្រមកងយុទ្ធក្រមគេហៅថា911ហើយនឹងក្រមសមត្ថកិច្ចនឹងគឺយួនអ្នកចិញ្ចឹមទាំងអស់ចិញ្ចឹមដើម្បីការពារលោកហ៊ុនសែនចិញ្ចឹមដើម្បីគេហៅថាសម្លាប់ប្រជារាស្ត្រខ្មែរចិញ្ចឹមដើម្បីការពារគេហៅថាកុំអោយខ្មែរយើងនឹងគេហៅថាបះបោឬមួយក៏បន្ទុះសង្គ្រាមឬមួយក៏ប្រឆាំងជាមួយនឹងលោកហ៊ុនសែនជាមួយរដ្ឋាភិបាលនឹងកងតបទាំងអស់នោះដែលយួនបង្កើតនឹងគឺគេបង្កើតដើម្បីអញ្ចឹងចំណែកកងតបកងយុទ្ធពលខេមរៈភូមិន្ទវិញបងប្អូនមើលឃើញច្បាស់នឹងផ្នែកឯងมันមានគេហៅថាឥទ្ធិពលឯណាដើម្បីតុបតល់ជាមួយនឹងកងតប911សូម្បីតែការក៏សូម្បីតែគេហៅថាប្រឆាំងជាមួយក្រុមសមត្ថកិច្ចក៏ប្រឆាំងមិនឈ្នះផងអានេះយើងនិយាយចំហ្មងបងប្អូនហេតុដូច្នេះហើយនេះគឺជារូបមន្តមួយដែលបន្តិចទៀតនេះនៅក្នុងថ្ងៃអនាគតបើសិនណាលោកសខេងណាប្រឆាំងជាមួយលោកហ៊ុនសែនលោកសខេងនឹងយកកងយុទ្ធពលខេមរៈភូមិន្ទទៅធ្វើសង្គ្រាមជាមួយនឹងកងតប911ហើយកងតប911ហ្នឹងគេបញ្ចូលគ្នាជាមួយក្រុមសមត្ថកិច្ចណាក្រុមសមត្ថកិច្ចនឹងគេនឹងគេហៅថាគេនឹងទៅស្លៀកអាវខោកងតប911នឹងដើម្បីមកធ្វើសង្គ្រាមជាមួយនឹងកងយុទ្ធពលខេមរៈភូមិន្ទអារឿងនេះ 100% ហើយបងប្អូនមិនមែនជារឿងគេហៅថាអានេះបើបន្ទុះសង្គ្រាមគឺវាបន្ទុះចេញមកពីគេហៅថាពីយួនរៀបចំអោយក៏ប៉ុន្តែយើងមិនដឹងថាលោកសខខេងនឹងអាចស៊ីគេហៅថាអាចគេហៅថាអាចយល់ស៊ីចម្រៅដែលយួនរៀបចំឲ្យធ្វើសង្គ្រាមដើម្បីឲ្យខ្មែរនិងខ្មែរសម្រាប់ខ្មែរដូចជាចំនួនខ្មែរក្រហមអញ្ចឹងទេបងប្អូនណាអានេះគឺជាគេហៅថារូបភាពមួយដែលយួនវាបំរុងនឹងរៀបចំគេហៅបំរុងនឹងរៀបចំដើម្បីឲ្យខ្មែរនិងខ្មែរសម្រាប់គ្នាដូចចំនួនខ្មែរក្រហមអញ្ចឹងបងប្អូនហេតុដូច្នេះហើយរឿងនេះគឺជារឿងមួយដែលបងប្អូនមិនតាន់ស៊ីចម្រៅដល់ថ្នាក់នឹងទេមិនតាន់ស៊ីចម្រៅដល់ថ្នាក់នឹងហេតុដូច្នេះហើយខ្ញុំអាចគេហៅថាសន្និដ្ឋានបានថាបើសិនណាបន្ទុះសង្គ្រាមណាបើសិនណាបន្ទុះសង្គ្រាមគឺបន្ទុះដោយសារតែប្រជាប្រដ្ឋខ្មែរយើងទៅគ្រប់គ្រងលោកសខេងណាប្រជាប្រដ្ឋខ្មែរយើងទៅគ្រប់គ្រងលោកសខេងពេលណាប្រជាប្រដ្ឋខ្មែរទៅគ្រប់គ្រងលោកសខេងលោកហ៊ុនសែននឹងកដាវណាកើតជំងឺកដាវមួយដល់កើតជំងឺកដាវមួយអញ្ចឹងទៅ
ลูกคุณแซนึงลูกซอคิงแกหาได้จับดำประชังคนนี้จับดำประชังคนนี้ดอกจับดำประชังคนนี้จังเต้าบางปูนคืนถากลูกคุณแซนเหมือนตุกไอ้ลูกซอคิงหนูรัวเต้เนอะเหมือนตุกไอ้กองตอบกองยุทธปลเข้มระพูมันนึงหนูรัวเต้ពីព្រោះសពថ្ងៃនឹងហេតុដូចម្តេចបានមានកងយុទ្ធពលខេមរៈភូមិន្ទបងប្អូនកងយុទ្ធពលខេមរៈភូមិន្ទនឹងសម្រាប់ការពារជាតិគឺកងទ័ពសម្រាប់ការពារជាតិក៏ប៉ុន្តែសពថ្ងៃនឹងបងប្អូនមានឃើញកងទ័ពរបស់លោកសខេនឹងទៅគ្រប់គ្រងជាតិទៅការពារជាតិអត់មិនដែលឃើញទេបងប្អូនមិនហ៊ានហ្មងមិនហ៊ានទៅការពារជាតិទោះបីយើងធ្វើមហាបាតកម្មធំយ៉ាងណាក៏មិនដែលឃើញកងយុទ្ធពលខេមរៈភូមិន្ទនឹងចេញមកការពារក្រមសមត្ថកិច្ចដែរតាមការពិតកងយុទ្ធពលខេមរៈភូមិន្ទនឹងត្រូវតែការពារប្រជាប្រដ្ឋខ្មែរដែលទៅធ្វើមហាបាតកម្មកាលពីឆ្នាំ2013នោះណាបងប្អូនហើយមិនអោយពួកក្រមគេហៅថាមិនអោយពួកក្រមទីហ៊ានឆាត់យោង911នឹងទូសម្លាប់ប្រជាប្រដ្ឋខ្មែរនៅផ្លូវវែងស្រេងនោះទេហេតុដូចម្តេចបានកងតបកងយុទ្ធពលខេមរៈភូមិន្ទស្ងាត់ឈឹងកងយុទ្ធពលខេមរៈភូមិន្ទគឺលោកសខេងអ្នកគ្រប់គ្រងអ្នកកាន់កាប់ណាហើយដល់អញ្ចឹងទៅយើងសម្លឹងមើលឃើញថាទោះបីណាទោះបីលោកសខេងទោះបីលោកណាលោកណាធំប្រប៉ុណ្ណាក៏ដោយក៏នៅតែក្រុមអំណាចលោកហ៊ុនសែនទាំងអស់បងប្អូនឃើញទេនៅតែក្រុមអំណាចពីកាលនោះឃើញតាហ៊ានគេហៅថា911នឹងចេញមកប្រងព្រាតចេញមកបាញ់សម្លាប់ប្រជាប្រដ្ឋខ្មែរយើងទៅធ្វើមហាបាតកម្មនៅអេផ្លូវវែងស្រេងនោះហើយកងយុទ្ធពលខេមរៈភូមិន្ទមិនឃើញកងយុទ្ធពលខេមរៈភូមិន្ទម្នាក់ណាណាទូការពីប្រជាប្រដ្ឋខ្មែរសោះມັນឃើញសោះសំបីតែមួយតសៃសោះក៏អត់មានឃើញដែរបងប្អូនហេតុដូច្នេះហើយរឿងនេះគឺជារឿងមួយដែលសង្គ្រាមនឹងបន្តឡើងណាបើសិនណាប្រជាប្រដ្ឋខ្មែរប្រជាប្រដ្ឋខ្មែរយើងទូគ្រប់គ្រងលោកសខេងសង្គ្រាមនឹងបន្តឡើង 100% ពីព្រោះលោកសខេងសពថ្ងៃនេះកំពុងតែហូបបាយជាមួយលោកហ៊ុនសែនកំពុងតែនៅផ្ទះរបស់លោកហ៊ុនសែនកំពុងតែគេហៅថានៅក្នុងក្រុមគ្រួសាររបស់លោកហ៊ុនសែនហើយចាំបងប្អូនប្រជាប្រដ្ឋខ្មែរទៅគាំទ្រលោកសខេងប្រៀបធៀបដូចជាទូបំបាក់បំបែកបំបាក់ក្រុមគ្រួសាររបស់គេហើយនៅពេលណាដែលយើងទូបំបែកបំបាក់ក្រុមគ្រួសាររបស់គេសួរតើតើលោកហ៊ុនសែននឹងឡើងកម្ដៅដល់ខ្នាតណាដល់កម្រិតណាលោកហ៊ុនសែនឡើងកម្ដៅដល់កម្រិតដែលมันមានទឹកណាយកមកស្រោចទៅវាអាចត្រជាក់បានអញ្ចឹងមានបន្ទុះសង្គ្រាមហើយបើបន្ទុះសង្គ្រាមហើយសួរតើតើយើងឈ្នះលោកហ៊ុនសែនអត់ណាបងប្អូនបើបន្ទុះសង្គ្រាមហើយសួរតើតើយើងអាចធ្វើអ្វីមួយដើម្បីគេហៅថាឈ្នះលោកហ៊ុនសែនអត់ណាបងប្អូនបើសិនណាអន្តរជាតិណាអន្តរជាតិក៏ដូចជាកងគេហៅថាកងទ័ពរបស់ UN Peacekeeper ហ្នឹងគេទៅណាទៅដើម្បីបង្ក្រាបអានោះទៅយើងបានសម្រេចបើអត់មានប្រទេសណាមកជ្រោមជ្រែងអត់មានប្រទេសណាមកជួយការពារប្រជាពលរដ្ឋអត់មានក្រុមណាមកជួយប្រជាជនខ្មែរនៅក្នុងប្រទេសទេបើផ្ទុះសង្គ្រាមដូចប្រទេសគេហៅថាស៊ីសៃរីចឹងបងប្អូនប្រទេសស៊ីរីចឹងប្រទេសសៃរីបាទប្រទេសសៃរីបងប្អូនមើលប្រទេសសៃរីលលីលលីងកតិកទីអស់រលំលលើងឆេះកតិកទីទៅជាផេះទាំងអស់ហើយគ្មានអង្គការសហប្រជាជាតិណាគេទៅជួយសោះអត់មានសោះបងប្អូនมันមានអង្គការសហប្រជាជាតិណាទៅជួយអញ្ចឹងប្រជាពលរដ្ឋរបស់សៃរីហ្នឹងងាប់រាប់លានអ្នកហើយប្រទេសនឹងប្រជាជនតិចផងឯងងប់បញ្ចេះតិចលៀននេះអញ្ចឹងសួរតើតើប្រទេសខ្មែរយើងដែលជាប្រទេសទូចដែរនឹងធំជាងប្រទេសសៃរៀតន្តិចទេប្រទេសខ្មែរហ្នឹងហេតុដូច្នេះហើយសួរតើបើពេលមានសង្គ្រាមតើមានប្រទេសណាមកជួយអត់មាន
ទៅហ៊ានរបស់ UN គេចោះមកទៅហ៊ានអាមេរិកកាំងឬមកទៅហ៊ានណាមកជួយអត់បើមានគេចោះមកជួយអានឹងយើងមានសង្ឃឹមច្រើនយើងអាចរំលាយគណៈបកប្រជាជនបានហើយលោកហ៊ុនសែនក៏ត្រូវតែគេហៅថាត្រូវតែរលាយនៅក្នុងពេលហ្នឹងលោកហ៊ុនសែនក៏ត្រូវតែគេហៅថាគណៈបកប្រជាជនក៏ត្រូវតែរលាយនៅពេលហ្នឹងហ្នឹងបើអន្តរជាតិគេចោះមកជួយណាបើអន្តរជាតិមិនចោះមកជួយប្រទេសខ្មែរយើងណាបើសិនណាបន្ទូសង្គ្រាមដូចខ្ញុំនិយាយមិនអញ្ចឹងរវាងលោកហ៊ុនសែនជាមួយលោកសខេងប្រទេសខ្មែរយើងនឹងក្លាយទៅជាប្រទេសសេរីទី2ពីព្រោះអត់មានអន្តរជាតិមកជួយគឺវានឹងរលាយពីព្រោះអត់មានគេហៅថាលោកហ៊ុនសែនសម្លាប់ប្រជាជនខ្មែរយើងដោយសេរីតែម្ដងពីព្រោះអត់មានអ្នកណាមកជួយនេះពីព្រោះលោកហ៊ុនសែនគេអាងថាអត់មានណាមកជួយបើសិនណាលោកហ៊ុនសែនដឹងថាប្រទេសខ្មែរយើងមានគេមកជួយលោកហ៊ុនសែនមិនហ៊ានបន្ទូសង្គ្រាមទេក៏ប៉ុន្តែបើសិនណាលោកសខេងបង្កើតសង្គ្រាមជាមួយនឹងលោកហ៊ុនសែនហើយគ្មានអង្គការសហប្រជាជាតិណាមកពីក្រោយខ្នងដើម្បីជួយការពារកងយុទ្ធពលខេមរៈភូមិន្ទហ្នឹងកងតបយុទ្ធពលខេមរៈភូមិន្ទហ្នឹងលោកសខេងក៏មិនរស់ណាលោកហ៊ុនសែនហើយនឹងយួននឹងសម្លាប់លោកសខេងយ៉ាងគេហៅថាយ៉ាងឆាប់រហ័សមិនអោយលោកសខេងនឹងធ្វើអ្វីបានគេហៅថាតាមអំពើចិត្តទេក៏ប៉ុន្តែបើតាមខ្ញុំដឹងមុននឹងគេសម្លាប់លោកសខេងណាយួនវានឹងបណ្តោយអោយលោកសខេងនឹងបង្កើតសង្គ្រាមរវាងខ្មែរនិងខ្មែរអោយប្រជាជនខ្មែរយើងស្លាប់មសាទៀតគ្រប់ចំនួនទាំងអស់ខ្មែរយើងបងប្អូនចំណាំមើលផែជា30ឆ្នាំយើងខ្មែរយើងត្រូវស្លាប់ភាសា30ឆ្នាំស្លាប់ភាសា3ឬមួយក៏40ឆ្នាំយើងឬមួយក៏កន្លះគេហៅថាសតវត្សយើងបងប្អូនក្នុងកន្លះសតវត្សឬមួយក៏3 4ទសវត្សអីចឹងខ្មែរយើងត្រូវស្លាប់ភាសាអញ្ចឹងពីព្រោះយួនហើយនឹងចិនវាមិនអោយខ្មែរយើងនឹងកើតបានច្រើនមិនអោយខ្មែរយើងនឹងកើតបានច្រើនទេហើយបើខ្មែរយើងឈួតបើខ្មែរយើងគេហៅថាមិនចេះគិតអំពីជីវិតរបស់ខ្មែរខ្មែរយើងនឹងស្លាប់មសាទៀតនេះបើដើរត្រូវមិនស្លាប់ទេប៉ុន្តែបើដើរខុសខ្មែរយើងនឹងស្លាប់មសាទៀតហើយយុវជនដែលនៅក្នុងប្រទេសកូរ៉េខាងត្បូងនៅយុវជនទាំងអស់នៅកូរ៉េខាងត្បូងបើតាមខ្ញុំគិតណាបើតាមខ្ញុំគិតបើសិនណារឿងនេះវាគេយួនវារៀបចំមែនទេហើយខ្មែរយើងអាចដឹងខ្លួននឹងខ្ញុំជឿជាក់ 100% ថាយុវជនដែលនៅប្រទេសកូរ៉េខាងត្បូងនឹងចូលរួមជាមួយនឹងគេហៅថាជាគេហៅនឹងចូលធ្វើទាហានកងយុទ្ធពលខេមរៈភូមិន្ទអោយលោកសខេងទាំងអស់ហើយក្រុមយុវជនដែលនៅក្នុងស្រុកខ្មែរនឹងក៏ចូលទៅធ្វើគេហៅថាកងយុទ្ធពលខេមរៈភូមិន្ទនៅទៅធ្វើទាហានកងយុទ្ធពលខេមរៈភូមិន្ទអោយលោកសខេងទៀតរឿងនឹងបងប្អូនចាំមើលលោកសខេងនឹងក៏ហៅបងប្អូនឲ្យទៅចោះឈ្មោះដើម្បីទៅចូលធ្វើទាហានកងយុទ្ធពលខេមរៈភូមិន្ទដើម្បីប្រឆាំងជាមួយគេហៅថាអំណាចផ្ដាច់ការរបស់លោកហ៊ុនសែនណាបងប្អូនរឿងនឹងវានឹងទៅរបៀបហ្នឹងឯងបងប្អូនខ្ញុំគេហៅថាអាចគេហៅថាសមាធិឃើញតែរឿងនឹងវាអាចទៅអញ្ចឹងពជាប្រដ្ឋខ្មែរដែលនៅក្នុងស្រុកណាដែលជាយុវជននឹងចោះឈ្មោះធ្វើជាទាហានកងទ័ពយុទ្ធពលខេមរៈភូមិន្ទគេហៅថាជាច្រើនទៀតពីព្រោះសពថ្ងៃនេះកងទ័ពយុទ្ធពលខេមរៈភូមិន្ទនៅគេហៅថានៅខ្សោយណាហើយមានតិចទៀតអញ្ចឹងបងប្អូនរងចាំមើលថាកងទ័ពយុទ្ធពលខេមរៈភូមិន្ទនឹងកើនឡើងណាទាហាននឹងកើនឡើងយ៉ាងច្រើននៅក្នុងថ្ងៃអនាគតហើយបើសិនណាកងគេហៅយុទ្ធបើសិនណាយុវជននៅក្នុងប្រទេសកូរ៉េខាងត្បូងចូលរួមជាមួយនឹងកងយុទ្ធពលខេមរៈភូមិន្ទនឹងណាកងតបយុទ្ធពលខេមរៈភូមិន្ទនឹងវានឹងបាន 3-40,000 ណា 3-40,000 ថែមទៀតហើយបើយុវជននៅក្នុងស្រុកខ្មែរនឹងចូលរួមជាមួយនឹងកងគេហៅកងតបទាហានកងយុទ្ធពលខេមរៈភូមិន្ទនឹងវាអាចទៅជារាប់សែនអាចទៅជារាប់សែនក៏ប៉ុន្តែខ្ញុំសូមសួរសំណួរមួយសួរថាតើប្រាក់ជំនួយ
นื้อประจำนวยดำไปจึงเจิมกองยุติปลแคมระภูมินึกมอปีแน่ยังตรงเมียนจำไหลยังตรงเมียนก็หาแต่ตรงเมียนจำไหลอมปีกาจำนวยก็โดยเฉกาเรียบจอมนะอมปีกองยุติปลแคมระภูมินึกให้บอกกองยุติปลแคมระภูมินึกก็เกินลางตะเฮียนเกินลางจันลางจันลางให้ปฏิปเสมเสมกีมอจำนวยทวิกาดำไปจึงเจิมกองตอบสุรตาหุ่นมันแนทได้เจอกูนบอกลูกหุ่นแซนเนี่ยนะหุ่นมันแนทได้เจอกูนกราวโคบอกลูกหุ่นแซนนี่สุรตาหุ่นมันแนทคือเจียปกายใบปกายบุญนกน้องสุรคเมได้เจียเมตอบนั่นได้เจียเมตอบบอกกองยุติปลแคมระภูมินได้กรมได้เจียเมตอบพองคือเจียเนี่ยกาเปียกรมเพรเวกามนี่พองนี่สัวถ้าเต้าหุ่นมันเน็ตตู้ประชังเจือมวยนึงเจือมวยนึงอปุกกราวโคระบักเกออดน่าสมนัวนึงได้ยึงตู้แต่จังดึงปีโปรหุ่นมันเน็ตมันไอเกฮาเธอมันไอประชังเจือมวยนึงมันได้ปังเกิดระบักหุ่นมันเน็ตได้เจือปปนระบักเลดึกทองหนุ่ยมันไอไปช่างจะมวยมันไอมันเกิดเองเนอะจึงอันนี้คือเจี๊ยละคนได้เกี่ยหนึ่งเรียบจอมดำไปอ้อยกรมยุติปลแคมราภูมินึงตัวทื่อสังเกตเจี๊ยมวยนึงกองตอบแกฮาตาปมบุญรอยดอกมวยนึงดำไปแกฮาตาดำไปอ้อยขมายหนึ่งขมายสำหรับเนียแต่ปั่นนึงเนี่ยบางปนเฮ้ยตีบมพดแกฮาตาตีบมพดคือขมายยังสลับมาซาเทียดมาดองนี่มันดึงสลับประมาณเลียนเด้อยังมันดึงนะบางคนก็แต่เรื่องนี้ยมเจอเจ้าท่าคือเจอเรื่องละครคือจะฉากละครมวยแต่คือบำรงหนึ่งเรียบจำสังเครียมดำใบอ้อยขมายหนึ่งขมายหนึ่งสำหรับขเนียมาซาติดบ่าเรื่องนี้บางคนรองจำมือตะกนุขน้องทั้งไงอนาคตยมในเย่นี่คือในเย่นุขน้องทั้งไงอนาคตเวียนกอเกิดหลังโดยซาโดยซาเรื่องสังเครียมติดบ่าสังเครียมประตูหลังคือเรื่องหนึ่งเองบาทจึงจะจองมันจอบนี่คือบาทชมเชยบาทส้มอากุลส้มจะเรียบเรียบบาท